មែនខ្ញុំអត់មានខ្សែផងខ្ញុំតំទៅទិញជាលើកទី1 17 Air ខ្ញុំក៏អត់ចង់ជឿខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាមិនមែនបាទខ្លាចគេ prank គេបោក វាអត់នឹកស្មាន នឹងស្មាន បាទ គ្រប់ជំរាបសួរ ក៏សួស្តីទៅកាន់បងបងអតិជនរបស់បានមែនតតែម្ដងថ្ងៃនេះគឺយើងមានអារម្មណ៍សប្បាយរីករាយមែនទែនដែលយើងបានជួបផ្ទាល់ជាមួយនឹងបងបងអតិជនដែលយើងមានការចាប់រង្វាន់ថ្ងៃមុនអញ្ចឹងណាបាទ ហើយចំពោះរង្វាន់របស់យើងគឺរួមមានដូចជាទូរស័ព្ទដៃ iPhone 17ដែលជាស៊េរីចុងក្រោយរហូតដល់10រង្វាន់ឯណោះហើយជាមួយនឹងនាឡិកាដៃដ៏ប្រណិតរបស់ Waman ដែលមានចំនួនរហូតដល់34គ្រឿងដែលសរុបជាទឹកប្រាក់រហូតដល់80លានរៀលអញ្ចឹងចង់ដឹងថាចំណាប់អារម្មណ៍របស់ពួកគាត់សប្បាយរីករាយនិងរំភើបប៉ុណ្ណាតោះទៅទស្សនាវីដេអូទាំងអស់គ្នាបងអាចជួយរៀបរាប់ឈ្មោះបបងទីកន្លែងបបងរស់នៅជាមួយនឹងរង្វាន់ដែលបងឈ្នះនិងម៉ូដដែលបងជាពីខាងបងបានអត់បង បាទបងខ្ញុំឈ្មោះចេងចន្ទានៅភូមិព្រៃផ្អេឃុំរនាមស្រុកតាំងខេត្តតាកែវ ខ្ញុំឈ្មោះហ៊ុំប្រុសរស់នៅខេត្តបាត់ដំបងស្រុកបងសីភូមិតតុក1ខ្ញុំបាទត្រូវរង្វាន់ពីវ៉ាមែនបាន17 Pro Max ខ្ញុំឈ្មោះក្រួយសេងឈនរាល់ថ្ងៃនៅភ្នំពេញត្រូវរង្វាន់17 Pro Max វ៉ាមែននៅ King Across ហើយត្រូវរង្វាន់ iPhone 17 Air ខ្ញុំជាវម៉ាក់នាឡិកាម៉ាក់ Next Gen បានហើយខ្ញុំត្រូវរង្វាន់ម៉ាក់អប្សរាអង្គរ ឈ្មោះសារ៉ូសានទីកំណើតនៅខាងខេត្តកំពង់ធំស្រុកបារាយខ្ញុំបានទិញនាឡិកាដៃវ៉ាមែនបានជារង្វាន់17 Air មួយគ្រឿង ខ្ញុំឈ្មោះចាសវណ្ណរាទីនៅកំពង់ចាមហើយខ្ញុំទិញវ៉ាមែននៅ King Across ហើយត្រូវរង្វាន់ iPhone 17 Air ខ្ញុំបានឈ្មោះលីខ្ញុំមកពីខាងខេត្តកំពង់ឆ្នាំងតែខ្ញុំបច្ចុប្បន្នរស់នៅកំពង់សោមបាទហើយខ្ញុំបានធ្វើការទិញ Woman Spider មួយគ្រឿងហ្នឹងហើយខ្ញុំបានត្រូវរង្វាន់17 Air អត់រំពឹងសំបីតែ50%ទូគិតថាគឺច្រើនស្លឹកស្នោតនឹងធំគឺច្រើនហើយបោះវ៉ាមែនគឺល្អប្រើពីរគ្រឿងហើយព្រោះប្រើមួយរយៈពេល3ឆ្នាំអត់តាន់ខូចទេអស់តែថ្មទេល្អហើយខ្ញុំចង់ដូរម៉ូតឲ្យគាត់បានទិញថ្មីអាចាស់ក៏នៅល្អដែរ ខ្ញុំគិតថាដំបូងខ្ញុំអត់គិតថានឹងរំពឹងថាឈ្នះទេតែប្តីគឺគាត់មានរំពឹងខ្ពស់គាត់ថាគាត់អត់ដឹងមិនទេគាត់ដឹងតែឈ្នះគាត់និយាយអញ្ចឹងគាត់រំពឹងហ្មងដោយសារអីគាត់ថាគាត់អត់ដែលទិញនាឡិកាហើយគាត់សុំយូរហើយហើយខ្ញុំថាមុនរៀបការហ្នឹងក៏ខ្ញុំនិយាយដែរថាចេញកណាទិញចាំមើលគេមានរង្វាន់គេលោយើងជាមនុស្សដែលមានសំណាងនឹងត្រូវពេលដែលទិញភ្លាមគាត់ទៅត្រូវគឺមើល live ហើយនិយាយពីអូយអូនៅខាងប្រទេសជប៉ុនហើយតែមកខ្ញុំទាំងខ្ញុំអត់ដឹងថាត្រូវទេណាបងពេលដែលតែមកហ្នឹងណាគឺអលោកទៅឆេងហ្មងដោយសារអីមនុស្សគាត់ដូចគាត់ធ្លាប់និយាយថាគ្រឿងអលង្ការទាំងអស់អ្វីដែលគាត់ស្រឡាញ់គឺនាឡិកាអីក៏គាត់ចង់បានដែរដោយសារអីនាឡិកាគាត់មើលទៅរបៀបថាថ្លៃថ្នូរណាមួយ collection របស់កូនខ្មែរគាត់គ្រប់គ្រងអ្វីដែលជាខ្មែរអញ្ចឹងគាត់ស្រឡាញ់គាត់ថាគាត់នឹងតស៊ូយកទៅបាន ឥឡូវនេះបានពិតប្រាកដមែនណាបងចា បាសហ្មងបាទដូចគាត់ដូចលក្ខណៈដូចមានញៀនដឹងមុនបណ្ដោយបាទ ទិញតាមផេកបងផេកវ៉ាមែនខាងបងអ្នកពេញឲ្យបាទ ផ្ញើព័ត៌មានឲ្យខាងក្រុមការងារតម្លាក់ បាទហើយផ្ញើព័ត៌មានទៅឲ្យថតដាក់ញ៉ាំឲ្យគាត់ជួយពេញឲ្យ ពេលហ្នឹងបងជឿជាក់ប្រហែលភាគរយដែរអញ្ចឹងណា អសេចក្តីជឿជាក់វាអត់ទៅមានទេបងដោយសារអ្នកគ្រប់គ្រងច្រើនវ៉ាម៉ាវ៉ាមែនហ្នឹងគាត់គ្រប់គ្រងច្រើនអញ្ចឹងស្លឹកឆ្នោតក៏ច្រើនហើយវាអត់ទៅសង្ឃឹមបងតែពេលចាប់ចំឈ្មោះយើងមកគឺថាអស់ចា អស់ចា គាត់ថាបងឈ្នះ iPhone 17 Air ពេលហ្នឹងខ្ញុំភាំងខ្ញុំថាខ្ញុំត្រូវ iPhone 17 Air ពីក្រៅខ្ញុំអត់បានទិញអីបងតែខ្ញុំតែមកស្ទុះគាត់ថាបងទិញនាឡិកា Woman ពីខែមុនណាបងអញ្ចឹងយើងដាក់បញ្ចូលស្លាកឆ្នោតអញ្ចឹងពេលហ្នឹងខ្ញុំរំភើបខ្លាំងមែនទែន មានអ្នកភូមិអញ្ចឹងពេលខ្ញុំទិញហើយខ្ញុំប្រាប់ថាខ្ញុំបានត្រូវនាឡិកាប៉ុន្តែគេសើចគេថាបោកមានគេថាបោកប៉ុន្តែខ្ញុំជឿជាក់លើក្រុមហ៊ុន Maven បាទបាទ ពេលគាត់ទេមកប្រាប់ថាខ្ញុំត្រូវទូរស័ព្ទអញ្ចឹងអារម្មណ៍រំភើបបងគេពិបាកនិយាយពិបាកនិយាយពេលហ្នឹងវារំភើបខ្លាំងហ្មងគាត់អត់ដែលត្រូវអញ្ចឹងទេ បាទសប្បាយចិត្តសប្បាយខ្លាំងពេលហ្នឹងគាត់ថាគាត់ដាច់ឆ្នាំលៀបបានកាដូថ្មីមួយដែរ ខ្ញុំក៏អត់ចង់ជឿខ្ញុំបញ្ជាក់ឲ្យបញ្ជាក់ទៀតថាមិនមែនបាទខ្លាចគេ prank គេបោកឥឡូវទៅពិតមែនជឿមែនហើយវ៉ាមែនល្អសូមបងប្អូនជឿទិញនាឡិកាវ៉ាមែនទៅមិនត្រូវរង្វាន់ដូចខ្ញុំដែរ ខ្ញុំធ្លាប់ប្រើម៉ាកនាឡិកាច្រើនតែមានតែម៉ាកនេះមួយលក្ខណៈថាពេលប្រើទៅយើង smooth ទៅបងចង់ថា ការដើរតនិចអីហ្នឹងវាល្អហើយខ្សែស្បែកវាពាក់វាអត់ឲ្យឈឺយើងឈឺដៃពាក់ទៅ smooth ហើយចង់និយាយថាពេលយប់ពេលយើងដើរទៅកន្លែងងឹតអីអាពន្លឺភ្លើងចេញពីកន្លែងគៀនហ្នឹងវាចេញពន្លឺឲ្យយើងស្រួលមើលច្បាស់អញ្ចឹង បាទមិនផ្ដល់សំណាងពិតពិតបងបាទ ដូចគ្នាអញ្ចឹង បងបាទខ្ញុំទិញលើកទី2ហើយប្រពន្ធទាទិញមួយដែរតែឥឡូវមិនបាច់ទិញមួយ ចាហើយចាំបានថាមួយគ្រឿងនេះឲ្យប្រពន្ធវិញណាបងណា បាទ យូ OK ដូចបាសារ៉ាអង្គនេះគឺខ្ញុំពេលចឹងខ្ញុំតាមដាន page ហ្នឹងហ្មងមើលសឹងរាល់ថ្ងៃគឺមានលក្ខណៈពិសេសអស្ចារ្យលក្ខណៈថាក្បាច់ចេញមកគឺបោះខ្មែរយើងសុតសុតហ្មងសំបីតាការពីស្បែកលក្ខណៈថាខ្សែដៃឬក៏ក្បាច់រចនាមកចេញមកគឺដឹងរបស់ខ្មែរពិតពិតហើយស្អាតហ្មងប្លែកបាទអរគុណ ហើយខ្ញុំក៏បានមើល live ដែរខ្ញុំចាំមើល live ខ្ញុំចាំម៉ោងតាំងពីម៉ោង5 6ហ៎ តែពេលហ្នឹងដឹងតែខ្លួនឯងឈ្នះពេល live ហ្មងណោះ បានចាប់តង់ទី3អារម្មណ៍សប្បាយចិត្តបងព្រោះនឹកស្មានថាឈ្នះបងព្រោះមានមនុស្សច្រើនដែលគាត់បានជានាឡិកាវ៉ាមែន តែពេលហ្នឹងរំពឹងចង់បានម៉ូដអីឲ្យគេឬក៏ចង់បានឈ្នះអីគេដែរ ខ្ញុំរំពឹងតែបាន17សាត់ ធម្មតាយើងទិញរបស់យើងអត់រំពឹងសងតំណាងទេតែរឿងរំពឹងលើរបស់ហ្នឹងវាល្អគុណភាពនិងការរចនាម៉ូដគឺគាត់ស្រឡាញ់អញ្ចឹងគាត់អត់រំពឹងទេតែគាត់គិតថាក្នុងចិត្តគាត់គឺដូចគេឲ្យប្រភ្នោះហានឹងបានហ្នឹងតែជាក់ស្ដែងណាបងខ្ញុំតម្លាក់ទិញហ្នឹងគឺទិញតាម page ទេអត់មានបានទៅទិញផ្ទាល់សំបីតែតសេឈ្មោះចាំរង្វាន់ក៏អត់បានតសេផ្ទាល់គឺខាងក្រុមហ៊ុនអ្នកតសេចាប់ផ្ទាល់ហ្មង សម្រាប់ខ្ញុំក៏អត់មានខ្សែមានអីជាមួយវ៉ាមែនដែរប៉ុន្តែគ្រាន់តែជាអតិថិជនប្រចាំនៅក្នុងហាងវ៉ាមែនដែរអញ្ចឹងក្នុងការជាវមានដូចជាមាន The Marvelous Spider ដូចជាពីរបីគ្រឿងដែរជាវនៅក្នុងហាងវ៉ាមែនបាទ បានមួយម៉ូដទៀតពាក់ទៀត ឥឡូវបាន The Magic មួយទៀតទុកគ្រាន់ពាក់ដូរម៉ូដបាទ សម្រាប់ខ្ញុំឃើញការ live របស់បងពេលចាំវ័នគឺគិតថាសង្ក្រិតដោយសារពេលយើងពេលចឹងយើងមើលការ live បន្តបន្តហើយយើងឃើញចាប់ភ្លាមភ្លាមបន្តបន្តហ្មង បាទបងវ៉ាមែនខ្ញុំអត់មានខ្សែផងខ្ញុំទៅទិញជាលើកទី1ឃើញបងបញ្ចុះតម្លៃទៅបាទឃើញទី1ឃើញមានតែខ្នោតដែរអតិជនណាអត់បានប្រើវ៉ាមែនអាចមកទិញវ៉ាមែនបានព្រោះវាត្រូវរង្វាន់ពិតមែន ជាដំបូងក៏សូមអរគុណទៅដល់ Wamen ដែលបានរៀបចំមានកម្មវិធីដូចជាមានចាប់រង្វាន់ជូនទៅដល់បងប្អូនយើងជាទូទៅទាំងគុណភាពទាំងអីបងប្អូនបានដឹងហើយថា Wamen មានភាពស្រស់ស្អាតគុណភាពល្អហើយវាស៊ីតម្លៃខ្លាំងមែនតើហើយអញ្ចឹងតម្លៃវាគួរសមនៅលើទីផ្សារទៅប៉ុណ្្នឹងយើងអាចថា OK ទិញពាក់ទៅណាហើយក៏លើកទឹកចិត្តដល់បងប្អូនយើងនៅពេលក្រោយទៀតក៏មានឱកាសដូចពួកខ្ញុំអញ្ចឹងអាចនឹងមានឱកាសត្រូវរង្វាន់ដូចពួកខ្ញុំអញ្ចឹងដូចគ្នាហើយខ្ញុំគិតថាខាង Women ក៏គាត់មានការរៀបចំអញ្ចឹងសម្រាប់បងប្អូនដែរព្រោះខ្ញុំបានធ្វើការតាមដានសកម្មភាព page កន្លងមកក៏ឃើញតាក់ទងជាមួយនឹងមានការចាប់រង្វាន់ក៏ឃើញតាក់ទងជាមួយនឹងការ sponsor ផ្សេងផ្សេងអញ្ចឹងណា OK អរគុណ បាទជាបឋមខ្ញុំអត់បានសូមអរគុណដល់ក្រុមហ៊ុននាឡិកាដៃវ៉ាមែនដែលធ្វើកម្មវិធីនេះឡើងដើម្បីឲ្យពួកខ្ញុំមានឱកាសឈ្នះរង្វាន់ទូរស័ព្ទដៃ17 Air ជាចុងក្រោយក៏សូមតាមតអតិថិជនទាំងអស់សូមគ្រប់គ្រងនាឡិកាដៃវ៉ាមែនដោយសារល្អគុណភាពក៏ល្អ premium ក៏ល្អទិញមានការចុះតម្លៃជាពិសេស discount ទៀតអរគុណច្រើន ជាដំបូងខ្ញុំសូមអរគុណដល់វ៉ាមែនដែលបានបង្កើតកម្មវិធីយ៉ាងហើយឲ្យខ្ញុំពួកខ្ញុំលេងហើយក៏ជូនពរឲ្យវ៉ាមែនមានអតិថិជនកាន់តែច្រើន សម្រាប់ខ្ញុំខ្ញុំអរគុណដល់នៅការវ៉ាមែនដែលបានបង្កើតកម្មវិធីមួយហ្នឹងសម្រាប់ខ្ញុំខ្ញុំទើបតែទិញលើកទី1បងហើយក៏ឈ្នះរង្វាន់រំភើបខ្លាំងបងហើយខ្ញុំក៏សូមឲ្យអតិថិជនរបស់វ៉ាមែនជាវទិញនៅនាឡិកាដើម្បីមានឱកាសឈ្នះរង្វាន់ហើយក៏សូមអរគុណដល់ជូនពរដល់វ៉ាមែនឲ្យមានអតិថិជនកាន់តែច្រើនហើយលក់កាន់តែដាច់ អរគុណដល់ក្រុមហ៊ុនវ៉ាមែនដែលធ្វើឲ្យខ្ញុំត្រូវរង្វាន់17 Pro Max បងប្រុស អរគុណដូចគ្នា ដល់ក្រុមហ៊ុនវ៉ាមែនឲ្យមានទទួលបានអតិថិជនច្រើននិងជូនពរដល់បុគ្គលិកក្រុមហ៊ុនវ៉ាមែនជួបតែសេចក្តីសុខសេចក្តីចម្រើនទាំងអស់គ្នា ជូនពរឲ្យវ៉ាមែនទទួលបានអតិថិជនគ្រប់គ្រងកាន់តែច្រើន បើសម្រាប់ខ្ញុំខ្ញុំអរគុណដល់វ៉ាមែនដែលបានផ្ដល់ជាកាដូឲ្យខ្ញុំហើយឆ្នាំហ្នឹងហេងទទួលបាននាឡិកាដែលខ្ញុំស្រឡាញ់ហើយបានរង្វាន់អញ្ចឹងជូនពរឲ្យវ៉ាមែនមានអតិថិជនកាន់តែច្រើនហើយបងប្អូនអ្នកគាត់ស្រឡាញ់វ៉ាមែនអាចនឹងមើលបាន។ ម៉ូតថាច្រើន អរគុណច្រើន។ អរគុណច្រើនបងជំរាបលាបង។ បាទឥឡូវនេះគឺយើងបានចែកជាមួយរង្វាន់ពិតពិតពី Wamen ទៅកាន់អតិថិជនរបស់យើងដែលគាត់បានឈ្នះរួចរាល់ហើយគឺថាគាត់សប្បាយចិត្តនិងរីករាយមែនទែនជាមួយនឹងរង្វាន់ដែលគាត់បានទទួលណាបាទ។ ចាបងហើយជាចុងក្រោយយើងខ្ញុំទាំងពីរនាក់ក៏សូមខន្តីអភ័យទោសរកកំហុសខុសឆ្គងណាមួយពាក្យសម្ដីដោយអចេតនាហើយឆ្នាំថ្មីនេះក៏សូមជូនពរទៅដល់ពុកម៉ែបងប្អូនទាំងអស់គ្នារកស៊ីទទួលទានមានបានជោគជ័យគ្រប់ភារកិច្ចទាំងអស់គ្នាផងដែរសូមអរគុណច្រើនសូមជម្រាបលា bye bye។